ម៉ាស៊ីនត្រជាច្រើននិងកំប៉ះគ្នាពេលដែលយើងជួបគ្នាដូចជាកុំចាប់ដៃគ្នាកុំអោបគ្នានិងកុំគៀកកគ្នាជាដើមបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា